បពុតមហារាជពរិជាអង្ការត្រង់បច្ឆាត្រង់បច្ឆាមកនេះអាត្មាភាពលំបាក់នឹងថ្វាយពពរពេកណាស់តែនឹងខានថ្វាយពពរមិនបានទេ معنات ាខានឆ្លៃមិនកើតទេសូមថ្វាយពពរជាសិកដីសង្ខែបន្តិចថាខ្លួនអាត្មាភាពនេះបើបើសិនជាអាត្មានឹងប្រកបដោយឧបាទាន គឺនៅមានចិត្តជាប់ចម្ពាក់នៅក្នុងខណ្ឌទាំង5អាត្មានឹងត្រូវកើតទៀតបើអាត្មាมันប្រកបដោយឧបាទានទេគឺចិត្តมันជាប់ចម្ពាក់ក្នុងខណ្ឌទាំង5ប្រការទេអាត្មាភាពมันកើតទៀតឡើយសូមមហារីត្រង់ជ្រាបឧបំងកราวហេសូមលោកម្ចាស់ប្រៀបឧបមាបន្តិចមកមើល យៈថាមហារាជ្យបបិទ្ធមហារាជសិកដីនេះប្រៀបដូចជាបរិយឯណានេះមួយជាអ្នកមានចិត្តស្โลតត្រង់នឹងព្រះមហា ksat បានធ្វើនៅរាជការថ្វាយមានអ្វីដៃល្អព្រះមហា ksat នឹងក៏ត្រង់សពហរតីនឹងបរិយនោះហើយក៏ត្រង់ប្រះប្រទាននៅរង្វាន់ជាគុណបំណាច់ដល់រាជបរិយនោះ អៃរីកបរោះនោះបានទទួលយកនៅរង្វាន់នោះហើយក៏ saeb នៅកម្មគុណទាំង5ប្រការជារង្វាន់ដែលព្រះមហាក្រសាត់នឹងប្រទានឲ្យហើយបរោះនោះបែរជានិយាយប្រាប់គេថាមហាក្រសាត់គ្មានវត្ថុអអ្វីជាប្រាយដល់ខ្ញុំបន្តិចបន្តួចទេតើបរោះនោះហ្នឹងហើយគួរនឹងនិយាយបែបនោះឬមិនគួរមហាបពិត នឹងឯងមានន័យថាបរិសុទ្ធដែលបានរងពានរង្វាន់ពីបរិជាហ្នឹងហើយក៏នាយប្រាប់គេថាគ្មានបានរងពានរង្វាន់អីទេតើពាក្យហ្នឹងគួរទេគួរនាយអញ្ចឹងទេបានរងពានរង្វាន់ហើយនាយប្រាប់គេថាអត់បានរងពានហ្នឹងគួរទេបានបរិជាបរិជាលោកឆ្លើយថាមិនគួរទេលោកម្ចាស់បរោះនោះមិនអាចនឹងនាយអញ្ចឹងទេ ឯងបានប្រធារៈលោកឆ្ល ্লাই ថាអេវមេខោមហារាជ្យបបិទ្ធសម្ដេចមហារាជឯបរោះនោះມັນអាចនឹងពោលបានយ៉ាងណាអាត្មាភិបក៏មិនអាចនឹងថ្លាយបព៌បានយ៉ាងនោះដែរយ៉ាងទៀតមហាបបិទ្ធស្ដេចគួរនឹងយករឿងនេះមកសួរធ្វើអីព្រោះមិនដឹងថាសួរដើម្បីប្រយោជន៍អ្វីទេតែឥឡូវនេះទ្រង់បច្ឆាមកហើយអាត្មាភិបមិនវិសច្ចនី ມັນ men... ក some... the... ើត of... ស response... ូម both... ថ month... trip... from... ្លាយ break... សេច out... ក uma... ្តីថ break... ាឧ break... បាទ drag... or... typically... ាន only... បាទ or... អ the... ាត្ម or... ាន scare... First... ៅម beni... ានខ layers... so wanna... ្សែតណ្ហាន so many... ៅមានអាត្មាភាពនឹងមានបដិសន្ធិទៀតបាទអាត្មាអត់មានឧបាទានទេມັນបដិសន្ធិទៀតទេសូមលោកម្ចាស់ជ្រាបសូមមហារីកត្រង់ជ្រាបហ្នឹងហើយបានកະລោសិផនទេបើលោកម្ចាស់លោកម្ចាស់ឆ្លាតឆ្លៀសណាស់ ហ្នឹងហើយអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់សំនួរនេះគឺពរិជាសួរពុតិកសានរឿយរឿយទេសួររឿយរឿយលោកមិនចេះចាប់បរិសន្ធិទៀតទេកាលណាលោកស្ ্লাই ថាអាត្មាមិនចាប់បរិសន្ធិទៀតទេហ្នឹងស្មើនឹងលោកជាកខ្លួនឯងឬក៏ថាអាចនិយាយថាអួតខ្លួនឯងថាជាព្រះអរហន្តណាហ្នឹងហើយហើយបើលោកថាអាត្មានៅចាប់បរិសន្ធិទៀតទាំងដែលលោកជាព្រះអរហន្តលោកនិយាយអញ្ចឹង លោកពលអញ្ចឹងបាននែថាលោកនាយកុហកអញ្ចឹងលោកលម្បាក់ឆ្លើយឯធម្មតាព្រះអរហន្តទាំងឡាយលោកបម្លែងប្រាប់គេថាខ្លួនលោកនឹងជាព្រះអរហន្តជុបកើតជុបអីទៀតទេអត់នាយសោះឡើយហ្នឹងហើយអញ្ចឹងបានលោកឧបមាថាដូចជាបរិសម្ភនតែធ្វើរិជការធ្វើកិច្ចការថ្វាយបរិជាបានល្អហើយហ្នឹងក៏បរិជាប្រទានរង្វាន់ឲ្យ អ <ELL> ីហើយវារីជាប្រធានរង្វាន់ឲ្យហើយនិយាយប្រាប់គេថាគ្មានបានរង្វាន់អីទេនោះมันគួរនឹងនិយាយហ្នឹងហើយมันគួរនឹងនិយាយទេគួរតែនិយាយពិតហ្នឹងហើយយ៉ាងណាមិញពធរៈនៅក្នុងប្រាសាសនានេះធ្វើកិច្ចការងារល្អណាស់បានន័យថាលោកបប្រតិបត្តិល្អរហូតដល់រហូតដល់បានសម្រេចភាពជាព្រះអរហន្តដែលជារង្វាន់នៅក្នុងពុទ្ធសាសនាគឺភាពជាព្រះអរហន្តហ្នឹងឯងហ្នឹងហើយហើយទៅថាអត់បានមិនឯង អាចកើតថាអត់បានថាងគ្មានបានសម្ដេចមគ្ផលអីទេយ៉ាងម៉េចបើលោកធ្វើការល្អធ្វើការល្អនេះបានន័យថាបប្រតិបត្តិល្អណាហ្នឹងហើយលោកទៅបប្រតិស័យថាគ្មានបានសាមញ្ញផលសាមញ្ញគុណមគ្ផលព្រះនិព្វានអីទេការដែលពោលបែបនេះມັນសំគគួរទេប្រោបានរង្វាន់ហើយរង្វាន់ពីព្រះសាសនានឹងគឺមគ្ផលព្រះនិព្វានហ្នឹងឯងណាអញ្ចឹងបាន ដែលរាល់ឧបមាអញ្ចឹងមកប៉ុន្តែតាមធម្មតាគឺថាព្រះអរហន្តទាំងឡាយលោកមិនមិនដែលលាយអួតអាងថាខ្លួនលោកនឹងគឺជាព្រះអរហន្តឈប់ចាប់ជាតិឈប់អីអីហ្នឹងមិនបានពោលដូច្នោះឡើយហ្នឹងហើយហើយរហូតដល់លោកបញ្ជាក់ទៀតណាថាសូមរាជានឹង ព្រះរាជាមហាបព្វតសួរអញ្ចឹងបានប្រយោជន៍អីមានប្រយោជន៍អ្វីសួរមកនឹងដូចគ្មានប្រយោជន៍អីសោះសំណួរហ្នឹងព្រោះសួរលោកផ្ទាល់ខ្លួនណាជាសំណួរផ្ទាល់ខ្លួនអញ្ចឹងណាដូចគ្មានប្រយោជន៍អីទេតែបើមហាបព្វតសួរទៅឲ្យអាត្មាអត់ឆ្លើយមិនកើតប្រតិរហានថាដល់ប៉ុណ្ណឹងណាជាមួយព្រះរាជាសួរបានប្រយោជន៍អីសំណួរហ្នឹងនោះហ្នឹងហើយសួរបានប្រយោជន៍អីអញ្ចឹងបានណា រឿងនឹងពុតបរិស័ទយើងមួយចំនួនហ្នឹងក៏អាចយល់បានដែរថាពេលខ្លះយើងចេតតែដើររស្វែងរថាងសម័យនេះមានអរិយបុគ្គលដែរឬទេណ៎អ្នកណាទៅជាព្រះអរិយបុគ្គលអ្នកណាទៅជាព្រះសោតតាបុណ្យបុគ្គលអ្នកណាទៅជាព្រះសក្តាគាមីជាព្រះហនាកាហើយក៏ចាស់ផ្ដាំសង្ស័យអ្នកនេះអ្នកនោះរហូតដល់ថាមានសម្ណាក់បប្រតិបត្តិខ្លះហ្នឹងក៏ ក៏មានការဖြាកកកូនសិស្សឬក៏ဖြាកកគ្រូឬក៏សម្គាល់អ្នកនេះអ្នកនោះថាជាព្រះអរិយបុគ្គលអីអីចឹងទៅទាំងដែលខ្លួនឯងនឹងមិនមែនជាអរិយបុគ្គលផងក៏ហ៊ានវាយស្មានថាអ្នកនោះជាព្រះអរិយបុគ្គលជាព្រះសោតតាជាសកតិអនាគេតាមធម្មតាដែលអាចដឹកថាអ្នកនោះជាសោតតាជាសកតិអនាគេបានឬទាល់តែបុគ្គលនោះជាសោតតាដែរហ្នឹងហើយសោតតាតើបដឹងខ្លួនឯងថាជាសោតតា សាតាមិនអាចដឹងអ្នកដតីថាសក្កទានេះសូមបីតែដូចជានៅក្នុងរឿងអនាថបនិកសេថៃអញ្ចឹងណាអ្នកសុផតទាធ្វើកាលកិរិយានោះហ្នឹងហើយកូនកូនស្រីរបស់លោកអដាថបនិកសេថៃមិនជាសក្កទាគិមិបុគ្គលហើយលោកសេថៃជាសោតតាបញ្ញបុគ្គលអញ្ចឹងឯងអាចដឹងថាកូនខ្លួនឯងជាព្រះសក្កទាគិមិទេភ្នាក់សោតតាមិនអាចដឹងថានោះ ជាសក្កធាគាមីព្រោះថ្នាក់ខ្ពស់ជាងថ្នាក់ខ្ពស់ជាងមើលមិនឃើញបញ្ញាមិនដល់បុគ្គលនោះជាថ្នាក់ណាគឺអត់ដឹងតែបើសោតតាដូចគ្នាលោកអាចស្គាល់គ្នាបានដឹងគ្នាបានចឹងទៅហ្នឹងហើយប៉ុន្តែបើថាព្រះសោតតាទៅដឹងថាអ្នកនោះជាសក្កធាគឺมันអាចដឹងបានបន្តតែព្រះសម្មាសម្ពុទ្ធព្រះអង្គព្យាករថាអ្នកនេះអ្នកនោះ ជាអរិយបុគ្គលធ្នាក់នេះធ្នាក់នោះបានលោកអាចជ្រាបបានអញ្ចឹងនេះចាំតងរាំនឹងយើងនេះនេះជាបថុជជននេះហ្នឹងហើយទៅដឹងអ្នកនេះអ្នកនោះថាជាសោតតាសក្ក ਤੀ អនាគីយ៉ាងម៉េចអ្នកណាហេនិយាយអញ្ចឹងណាអ្នកណាហេនិយាយថាលោកយេនោះលោកតានោះជាសោតតាជាសក្ក ਤੀ ជាអនាគីបានន័យថាបុគ្គលនោះបរិបុរដោយភាពភ្ញាក់ផ្អើលហើយហ្នឹងហើយបរិបុរដោយភាពភ្ញាក់ផ្អើលទៅភ្ញាក់ផ្អើលថាម្ដងថាអ្នកនេះ សោតតាម្ដងខាននុសសក្ក ਤੀ អនាគីអីចឹងទៅចិត្តគាត់នឹងវាដូចថាវល់វល់มันមានអីដែលច្បាស់លាស់ខ្លួនឯងហ្នឹងហើយចេះតែឲ្យតម្លៃថាអ្នកនេះអ្នកនោះជាសោតតាជាសក្ក ਤੀ អីទៅតាមខ្លួនឯងគិតអីចឹងទៅហ្នឹងហើយដូច្នេះរឿងរឿងការស្វែងរកបុគ្គលដែលជាសោតតាសក្ក ਤੀ អនាគីខាងក្រៅហ្នឹងมันมันបានជាប្រាយទេហើយការដែលចង់សាកសួរថាបុគ្គលនោះ ជាអរិយបុគ្គលមែនឬក៏មិនមែនក៏អត់មានប្រយោជន៍ដែរដូចជាព្រះនេះក៏ខ្សែនៅលោកពោលថាមហាបព្វតសួរនេះដូចជាគ្មានប្រយោជន៍អីទេមិនដើម្បីប្រយោជន៍អីទេឃើញទេហ្នឹងហើយសួរថាលុបម្ចាស់បដិសន្ធិទីទេសួរសំណួរដដែលហ្នឹងសួរបានថាសួរផ្ដัวខ្លួនអញ្ចឹងចង់ដល់ថាលោកជាព្រះអរហន្តមែនឬក៏មិនមែនអញ្ចឹងទៅណាហ្នឹងហើយប៉ុណ្ណឹងឯងប្រថេរដល់ស្័យថាគ្មានប្រយោជន៍ទេ ហើយជើបបើលោកជាព្រះអរហន្តមិនតបានប្រយោជន៍អីហើយបើមិនមែនជាព្រះអរហន្តមានប្រយោជន៍អីដូច្នេះអ្វីដែលមានប្រយោជន៍គឺសູ່សំលូកកិច្ចបប្រតិបត្តិមិនសួរមិនសួរបុគ្គលនឹងដើម្បីអីទេសួរថាបើគេឆ្លើយទៅថាខ្លួនគេនឹងថាជាព្រះអរហន្តទើបយើងអស់ចិត្តទើបយើងជ្រះថ្លាយើងនឹងបានស្អីហ្នឹងហើយឃើញទេឬក៏អាចនិយាយថាបើដឹងថាគេជាព្រះអរហន្តទៅឬក៏ថាដឹងថាអ្នកនោះជាអរិយបុគ្គលទៅយើងនឹងក៏មានការបប្រតិបត្តិមាន ការអនុវត្តមានការប្រព្រឹត្តកោរពអីអីយ៉ាងណាយ៉ាងណីអានឹងវាជារឿងមួយផ្សេងទៀតហើយប៉ុន្តែថាអាការដែលចង់ដឹងគេនោះចង់ដឹងគេថាជាឋានៈណាឋានៈណានោះវារកប្រយ ਾਇ តខ្លួនឯងអត់មានហើយសំខាន់គឺប្រឹងប្រែងខ្លួនឯងឲ្យបានសម្រេចនៅមគ្ផលព្រះនិព្វានទៅអានឹងតើបសំខាន់មិនមែនសំខាន់ដឹងគេទេអីចឹងអត់មានរឿងសំខាន់ត្រូវទៅមើលអ្នកណាល្អដល់ឋានៈណារហូតដល់ថាស្វ័យរកបើមាន បើមានបកុលណាមួយជាសោតតាបកុលអីយើងស្វែងរកយើងចង់ទៅជួបយើងចង់ទៅអីវាចាពិតដែរគូយទីជ្រះថ្លាណាស់ហើយប៉ុន្តែគាត់ថាវាអត់មានអីត្រូវថាទៅស្វែងរកទៅငឿងឆ្ងល់ហើយហើយមានអ្នកសួរមកកណោទេថាអ្នកឯងបានដឹងទេថាសប្ងៃមានសោតតាទេហើយសោតតាបកុលនៅឯណាអីណៃអីអីអញ្ចឹងទៅ វិជារឿងមួយដែលมันមានប្រយោជន៍សម្រាប់ខ្លួនឯងมันមានប្រយោជន៍ទេហ្នឹងហើយពីព្រោះនោះជាមគ្ផលដែលគេបានណានោះជាមគ្ផលដែលគេបានយើងក្រន្ធទៅជ្រាបថាក្នុងសម័យសាសនាប្រទេសស្ថាននេះក៏មានព្រះអរិយមគ្គលប៉ុន្តែព្រះអរិយមគ្គលនោះគង់នៅក្នុងទីណា ប្រទេសណាស្រុកណាភូមិណាវត្តណាយើងមិនមិនអាចដឹងបានទេហ្នឹងហើយមិនអាចដឹងបានទេប៉ុន្តែកុំឲ្យច្បាស់នឹងការសានិដ្ឋានរបស់ខ្លួន100%យ៉ាងនេះយ៉ាងនោះពេកពីព្រោះអ្នកខ្លះក៏អាចសំដែងខ្លួនស្តែងធ្វើជាអរិយបុគ្គលដោយជាការសង្រួមការលាក់ពុតនិយាយលាក់ពុតអីផ្សេងផ្សេងណាការសង្រួមការដែលមុខគេមុខឯងនឹង នឹងឯងធ្វើការសង្រួមឥន្ទ្រីឬក៏ស្អីស្អីខ្លះអញ្ចឹងទៅដើម្បីឲ្យគេសម្លឹងមើលខ្លួនឯងថាជាអរិយបុគ្គលអីអញ្ចឹងក៏មានដែរអ្នកខ្លះវាអាចគេហៅថាសំដែងនៅអរិយាបតនឹងឯងឲ្យគេជឿជាក់ថាខ្លួនឯងនឹងជាជាអរិយបុគ្គលអានឹងប្រយ័តចាញ់បោកបុគ្គលប្រភេទនឹងឯងនិយាយនេះមិនមែនជាការ ជាដោតអីទៅអ្នកសង្រួមហ៎អ្នកសង្រួមគឺល្អទាំងអស់ហើយប៉ុន្តែថាបុគ្គលដែលសង្រួមមួយចំនួនតូចដែលសង្រួមដើម្បីអួតណាជាការសង្រួមក្អែកសង្រួមកុកណាគឺដើម្បីអួតឲ្យគេបានឃើញថាខ្លួនឯងនឹងជាព្រះរាជបុគ្គលអញ្ចឹងទៅណាហ្នឹងក៏មានដែរក្នុងសាសនាភិក្ខុភិក្ខុនៃបាសកបាសិកា សម័យមុនៗក្នុងក្នុងកំពីធោអាមានសម្ដែងច្រើនណាស់ទៀនតេតងទៅនឹងការធ្វើរឹកពីឲ្យគេសមគលតែខ្លួនឯងជាអរិយបុគ្គលហើយអ្នកដែលមិនដឹងគឺទៅជ្រេះថ្លាជាមួយបុគ្គលនោះហើយក៏លះបង់ត្រកសម្បត្តិទាំងសម្បែងឬក៏ថាបោជាសັບគ្រប់ទាំងអស់ទៅសមគលថាជាអរិយបុគ្គលអីចឹងទៅណានឹងឲ្យដោយធ្លាប់ស្ដាប់រឿងព្រះមហាទេវៈលោកគ្រូអក្យបណ្ឌិតសម្ដែងថ្ងៃមុនអ៊ីចឹង តាមពត្តវិខុនោះជាវិខុត្រុសិលជាវិខុសំឡាប់មេត្តាបីតាសម្រាប់សំឡាប់ព្រះអរហន្តហើយទីបំផុតទៅក៏អួតខ្លួនឯងថាជាព្រះអរហន្តមានបដិសັດនិងច្រើនណាស់ដែលទៅជ្រះថ្លាសម្គាល់ថាលោកនឹងជាព្រះអរហន្តអីចឹងទៅហ្នឹងហើយសម្គាល់ថាលោកជាព្រះអរហន្តអីចឹងទៅហ្នឹងហើយដែលគិតថាលោកជាព្រះអរហន្តតាមពត្តជាអនន្តរយៈបុគ្គអនន្តរយកម្មបុគ្គលគឺបុគ្គលធ្វើអនន្តរយកម្មយ៉ាងច្រើនដែរ សម្រាប់មេត្តាផងបៃតាផងហើយសម្រាប់ព្រះអរហន្តទៀតអូច្រើនណាស់អីអីអញ្ចឹងទៅហ្នឹងហើយហើយមានពុទ្ធបរិស័ទហ្នឹងជឿជាក់ថាលោកជាព្រះអរហន្តដោយលោកជាហាសំដែងរឹកអញ្ចឹងណាសំដែងរឹកអញ្ចឹងអីអញ្ចឹងគឺថាយើងត្រូវមានបញ្ញាដែរហ្នឹងហើយយើងត្រូវមានបញ្ញាបញ្ញាអញ្ចឹងដែរទើបមិនមានបញ្ញាប្រយ័ត្នចាញ់បោកអ្នកណាដែលថាគិតថាខ្លួនឯងអស្ចារ្យឬក៏ថា តាមការខ습ខៀវតាមការប្រាប់របស់កូនសិស្សគុណរបស់គេចេតនានិយាយថាអូអ្នកនេះសោតតាសក្ក ਤੀ อนาคีហៅក៏ស្ដាប់តាមគ្នាទៅក៏សង្កល់ថាជាសោតតាសក្ក ਤੀ អីអីមែនចឹងទៅណាហ្នឹងហើយអញ្ចឹងគឺយើងបើគេថាអញ្ចឹងអ្នកណាអួតខ្លួនឯងថាជាអរិយបុគ្គលថាសោតតាសក្ក ਤੀ ដល់ហ្នឹងគឺអត់បានទេហើយបើថាជួយអួតឲ្យអ្នកណាមួយទៀតអ្នកនោះបានន័យថាបានអ្នកនោះ হেন ភិក្ខុកអ្នកមួយទៀតនោះថាជាព្រះអរហន្តឬក៏ជាអរិយបកលតលអ្នកនឹងអរិយបកលដែរវិញអញ្ចឹងបថុជនមិនមានសមត្ថភាពទៅស្គាល់អរិយបកលបានទេហ្នឹងហើយប៉ុន្តែគន់ថាយើងអាចស្គាល់តាមរយៈនៃការបប្រតិបត្តិឃើញការបប្រតិបត្តិដោយថាសោតាបនិកលអស់ចិន្តែនអស់កំណាញ់អស់អីអីអញ្ចឹងណាហ្នឹងហើយប៉ុន្តែមានបថុជនមួយចំនួនដូចជាមានការស្ងប់ អការចំណែនការកំណាញ់នឹងមួយមួយគ្រាមួយខណៈមួយខែពីរខែតាមការបប្រតិបត្តិរបស់គាត់អញ្ចឹងទៅដែរអញ្ចឹងវាមិនអាចស្មានតែមួយមុខនឹងបានទេហ្នឹងណានឹងក្រំតែនេះចំណុចមួយដែលខ្ញុំគណៈខ្ញុំបាទនឹងចង់លើកឡើងឲ្យពុតបោរិស័ទទាំងអស់មានស្មារតីឡើងកុំឲ្យមានការជឿដោយថាអត់មានហេតុផលត្រឹមត្រូវតាមការគិតតាមការជះថ្លារបស់ខ្លួន ជាតែឲ្យតម្លៃទៅវាអាចខុសសាច់រឿងក៏មានដែរទៀតនេះខុសការប៉ិតអញ្ចឹងហ្នឹងហើយហើយបញ្ហាជាបន្តនាមរੂបញ្ហាបញ្ហាទី8នៅក្នុងទុតិយវគ្គនេះគឺសម្បូរដោយនាមរੂបញ្ហានឹងច្រើនណាស់ទៀតទៀងតងនឹងនាមរូបនាមរូបនឹងហើយល្អជាកិច្ចបប្រតិបត្តិល្អណាស់ដើម្បីពុទ្ធបរិស័ទទាំងអស់បានជ្រាបបានយល់បានដឹង เปทานีมรูพนีมรูพពុទ្ធបោសាខ្លាអត់តាន់យល់ស្អីទៅនីមមรูគឺខណ្ឌ5ហ្នឹងខណ្ឌ5រូបនេះហៅថារូបហ្នឹងហើយនីមហ្នឹងគឺចិត្តចិត្តចេតសៈហ្នឹងនីមយើងសាប់ថ្ងៃហ្នឹងគឺមានមានខណ្ឌ5គឺមានចិត្តចេតសៈរូបហ្នឹងឯងហើយហៅកាត់មកថានីមមរូបមាននីមមរូបហ្នឹងគឺអញ្ចឹងណាកុំអោយលឺពាក្យថានីមមរូបនីមមរូបស្អីទៅនីមមរូបនីមមរូបនីមនេះមិនមែនកោតនីមណានីមតកោលនីមឈ្មោះអីទេណា នាមនេះគឺជាឈ្មោះនៃធម្មជាតិម្យ៉ាងដែលបង្អោនទៅរកអារម្មណ៍ហៅថានាមនឹងឯនាមនាមនាមដែលដោយការដឹងអារម្មណ៍ដូចជាចិត្តហើយនឹងចេតសៈនេះគឺជានាមមធောហើយរូបនេះជាធាតុមិនដឹងជារូបធောអញ្ចឹងពុទ្ធបរិស័ទមួយចំនួនតូចទេដែលគាត់អត់យល់ពាក្យនាមរូបហ្នឹងអញ្ចឹងឲ្យបានយល់អញ្ចឹងទៅថានាមរូបគឺស្អី ន <Nee -ality> <Nee -ality> <Nee -ality> ាមរូប <Nee> នឹងគឺបញ្ញខណ្ឌនឹងឯងរូបរាងកាយចិត្តចេតសៈរលរលថ្ងៃនេះឯងអាហ្នឹងហៅថានាមរូបនាមរូបហ្នឹងហ្នឹងហើយនាមរូបហើយយើងសន្មតថាខ្លួនយើងខ្លួនគេប្រុសស្រីមានអ្នកក្រអីហ្នឹងណាហ្នឹងគឺនាមរូបហ្នឹងហើយហ្នឹងហើយហៅមួយយ៉ាងទៀតហៅថាបញ្ញខណ្ឌក៏បានហៅអាយតនៈក៏បានតែហៅឲ្យកាត់ខ្លីមកនាមរូបនាមរូបហ្នឹងហ្នឹងហើយហើយបាន អេបរិជាសួរទៅពុណិកសានទៀតថាបើបិទ្ធពុណិកសានដចម្រើនលោកម្ចាស់បានសំដែងប្រាប់ខ្ញុំថាធម៌មានពីរយ៉ាងគឺនាមធម៌និងរូបធម៌ចុះនាមធម៌នោះមានសន្តានដោយមដិរូបធម៌នោះមានសន្តានត្រង់ត្រាយដោយមដិលោកម្ចាស់ណែសួរអំពីសន្តានត្រង់ត្រាយនៃរូបធម៌នាមធម៌ហ្នឹងហើយសន្តានត្រង់ត្រាយ បានប្រាណិកសិណិថេថ្លៃពពរថាបបិទ្ធមហារាជសភាវឯណាដែលមានសន្ថានរឹងរឹងក្រោធក្រៀតសភាវនោះឈ្មោះថារូបធោរូបធោសន្ថានសភាបរឹងរឹងហ្នឹងក៏លោកសំដែងតែមួយមុខផ្នែកខាងមហាភូតរូបអីចឹងទៅណាហ្នឹងហើយហើយក្រោធក្រៀតហ្នឹងគឺសំដៅដល់ រូបទាំងពីរវណ្ណរូបសត្យរូបកន្ធរៈសោឲ្យជិះរូបអីចឹងទៅរូប28រូបហ្នឹងហ្នឹងគឺជាសភាពដែលថាអាចរូបខ្លះអាចប៉ះពាល់បានរូបខ្លះមិនអាចប៉ះពាល់ដោយកាយបានតែប៉ះពាល់នឹងភ្នែកនឹងត្រចៀកនឹងច្រមុះនឹងអណ្ដាតបានរូបខ្លះហ្នឹងក៏ត្រូវដឹងដោយចិត្តអីទៅទៀតទាំងសកុំរូបហ្នឹងអញ្ចឹងបាន ព្រះរៈលុកឆ្លាយឲ្យងាយងាយខាងសភាពសភាពនៃសភាវៈឯណាដែលក្រោធគ្រียดសភាវៈណាដែលក្រោធគ្រียดហ្នឹងដូចជាមានសភាពរឹងឬក៏ក្រោធគ្រียดសភាវៈនោះឈ្មោះថារូបធោហើយសភាវៈឯណាដែលអត់មានសន្តានត្រង់ត្រាយទេជារបលល្អិតសខំគឺចិត្តហើយនិងចេតសៈហ្នឹងសភាវៈចិត្តហើយនិងចេតសៈនោះឯងហៅថានាមធោអសោមត្រង់ជ្រាប នឹងហ្នឹងអញ្ចឹងពរិជាសູ່អំពីសន្តានទรงត្រីញាតិញោមពុទ្ធបរិស័ទទាំងអស់យើងមិនអាចនឹងកំណត់ថាទៅចិត្តរៀងយ៉ាងម៉េចចេតសៈមានរៀងយ៉ាងម៉េចរៀងដោយអីដោយអីមិនអាចមិនអាចមើលឃើញចិត្តនឹងថាមានរៀងយ៉ាងម៉េចបានទេដោយសារតែចិត្តហ្នឹងវាមិនមែនជារូបហ្នឹងហើយចិត្តមិនមែនជារូបមិនមែនជារូប ហឹមតែអញ្ចឹងទៅចិត្តហ្នឹងគឺมันអាចមានសន្តានទรงទ្រាយដូចរូបបានទេដូចជារូបយើងអីអញ្ចឹងទៅមានមុខមានមាត់ក្បាលដៃជើងហ្នឹងហើយគូមានរឿងយ៉ាមិចក៏បីមានរឿងយ៉ាមិចដំរីមានរឿងយ៉ាមិចហើយអញ្ចឹងទៅដល់ចិត្តថាចិត្តនឹងរឿងយ៉ាមិចវាអត់មានរឿងទេចិត្តហ្នឹងប្រវាជានាមធាតុទៅឲ្យហើយវាអត់មានរឿងអីណា អាចដូចរូបធัวបានណាអត់មានសន្តានទรงត្រីប៉ុន្តែមានលក្ខណៈហ្នឹងហើយវាអត់មានសន្តានទรงត្រីហ្មងប៉ុន្តែមានលក្ខណៈហ្នឹងហើយលក្ខណៈរបស់នាមវធੂឬក៏របស់ចិត្តអីវិជាអ្នកអ្នកលក្ខណังអីហ្នឹងទៅចេតសឹកចតនិសិតលក្ខណังអីហ្នឹងទៅហ្នឹងហើយមានលក្ខណៈរបស់ចិត្តអីនឹងចេតសឹកឬក៏វិសេសលក្ខណៈ របស់ចិត្តនីមួយនីមួយលោភៈមានលក្ខណៈយ៉ាងម៉េចតោសៈមោហៈមានលក្ខណៈយ៉ាងម៉េចមហាកសលមានលក្ខណៈយ៉ាងម៉េចនឹងគឺថាជាលក្ខណៈវិសេសៈឬក៏បច្ចត្តលក្ខណៈនីមួយនីមួយរបស់នាមធននោះនោះហ្នឹងហើយជាលក្ខណៈប៉ុន្តែមិនមែនសន្តានត្រង់ត្រីដោយរូបហ្នឹងហើយជ្រងឬក៏មូលឬក៏វែងໄຂអីដោយចិត្តអត់តែដោយរូបអត់បានឯចិត្តហ្នឹងគឺអត់មានសន្តានត្រង់ត្រីតែម្ដងហ្នឹងហើយ បានពរេជាសួរបន្តទៀតថាចុះហេតុអ្វីលោកម្ចាស់នាមធောតើប្រកាន់យកបដិសន្ធិបានហើយត្រង់រូបធម៌នោះមិនអាចកាន់យកបដិសន្ធិបាននេះពរេជាសួរថានាមធောហ្នឹងគឺកាន់យកបដិសន្ធិបាននេះថាចាប់ជាតិនាមធောហ្នឹងចាប់ជាតិពរេជាលោកគិតថាអញ្ចឹងថាចិត្តហ្នឹងបដិសន្ធិបានហើយទៅរូបធម៌ចាប់បដិសន្ធិមិនបានអញ្ចឹងហ៎ នឹងដែលប្រជាសួរហ្នឹងមានន័យតែអញ្ចឹងតែប្រធិរាក៏បានបដិសេធថាបើពុតមហារាជមិនដូចនោះទេធေါ်ទាំងពីរប្រការនេះអាស្រ័យគ្នាទៅវិញទៅមកអាស្រ័យគ្នាទៅវិញទៅមកដល់ពេលវេលាដែលកើតក៏កើតជាមួយគ្នាមិនដែលលះបង់គ្នាម្ដងណាទេសូមត្រង់ជ្រាបហ្នឹងគឺប្រធិរាលោកឆ្លាយជំពោស័តដែលបដិសន្ធិនៅក្នុងបញ្ចៈវោការភូមិ ភូមិតែមានខណ្ឌ5ហ្នឹងហើយឲ្យបរិជាលោកលោកសួរថាហេតុអ្វីបានជាចិត្តហ្នឹងនាមធរហ្នឹងចាប់បរិសន្ធិបានតែកើតទៀតបានហើយទៅដល់រូបបរិសន្ធិទៀតដល់បានសំនួរហ្នឹងគឺសួរមកខុសហ្នឹងបណ្ដາຍខុសអាហ្នឹងស្មើនឹងយើងដូចគិតថាចិត្តហ្នឹងລັບទៅវាចិត្តហ្នឹងដូចថាស្ទុះទៅពីខ្លួនយើងអីអញ្ចឹងអ្នកខ្លះគេយល់ lain អញ្ចឹងណា អីរូបមកຕົកនៅនឹងទៅរូបហ្នឹងគេដុតចោលអញ្ចឹងទៅរូបអត់អាចតកើទៀតបានទេទៅតែចិត្តអានេះជាចំណុចមួយដែលដែលពុទ្ធបរិស័ទយើងទាំងអស់គ្នាតែងយល់សម្គាល់អញ្ចឹងថារូបហ្នឹងទៅអត់បានទេតែទៅតែចិត្តទៅតែចិត្តទៅចិត្តហ្នឹងខុសចេញពីក្នុងខ្លួនអីអញ្ចឹងទៅអាកិតយល់ប៉ុណ្ណឹងក៏នៅតែខុសដែរហ្នឹងហើយយល់ប៉ុណ្ណឹងក៏នៅតែខុសខុសត្រង់ណាខុសត្រង់អាកិតថាចិត្តហ្នឹងស្ទុះទៅ ចិត្តនឹងហោះចេញពីក្នុងខ្លួនហើយទៅចាប់ជាតិចិត្តនឹងទៅហើយបើចិត្តនឹងហោះចេញពីក្នុងខ្លួនស្រួលតាហោះទៅហោះទៅហើយមើលផ្ទះណាដែលគេមានទ្រ சொ សម្បត្តិច្រើនអញ្ចឹងទៅតកូលណាមានទ្រ சொ សម្បត្តិច្រើនមានសិទ្ធិសុខសមត្ថិទៅទៅចាប់ជាតិបរិសន្ធិនឹងផ្ទះក្នុងទៅហើយនឹងបើយើងថាចិត្តនឹងជេតទៅហោះទៅចាប់ជាតិបានចេតទៅទៅចាប់ជាតិទៅ ចាប់ជាតិហោះទៅនេះហោះទៅនោះអីចឹងទៅបើមិនមែនតាមកម្លាំងកម្មទេតាមចិត្តដែរដែរហោះទៅកើតដែរស្ទុះទៅកើតណាហ្នឹងហើយនេះនេះដែលគិតថារូបនឹងអត់ទៅកើតទេចិត្តអ្នកទៅកើតគិតនឹងក៏ខុសទៀតណាយល់អញ្ចឹងខុសដែរហើយយល់យ៉ាងម៉េចត្រូវថាទាំងរូបទាំងចិត្តនឹងគឺរលត់ទាំងចិត្តទាំងរូបនឹងគឺរលត់ដូចគ្នាចិត្តហើយនឹងរូបរលត់ពេលស្លាប់នឹងចិត្ត ចិត្តហើយនឹងរូបនឹងរលត់ដំណាលគ្នាតែមានរូបខ្លះរលត់ក្រៅប៉ុន្តែចង់និយាយពីកម្មជារូបនឹងគឺរលត់ទៅជាមួយនឹងចិត្តហ្នឹងឯងរលត់ទៅជាមួយនឹងចិត្តនឹងលោកបាញ់ចែកអីពីកម្មជារូបអុតុជជារូបអាហារជារូបហ្នឹងឯងអីអីផ្សេងទៅនឹងទៅទៀតប៉ុន្តែសរុបនៃទៅថាចិត្តហើយនឹងរូបនឹងគឺរលត់ជាមួយគ្នាវាមានរូបខ្លះរលត់មុនមុនតិចតួចអីចឹងទៅប៉ុន្តែថា រ <rlvod> ូបហើយនឹងចិត្តហ្នឹងពេលដែលស្លាប់គឺរលត់ទៅដំណាលគ្នាហ្នឹងហើយរលត់ដោយពលឺណែពលឺជាងគៀងអញ្ចឹងណាហ្នឹងហើយរលត់ពលឺហ្នឹងគាត់តែបច្ឆេះហ្នឹងអស់ភ្លឹបពលឺហ្នឹងក៏អស់ជាមួយគ្នាអញ្ចឹងទៅណាហ្នឹងហើយណែអញ្ចឹងរូបហ្នឹងក៏រលត់ចិត្តហ្នឹងក៏រលត់មិនមុនមិនក្រោយទេ សម្រាប់កម្មជារੂបាទມັນមុនមុនកោគឺរលត់ទៅជាមួយគ្នាហើយបដិសន្ធិទៀតហ្នឹងមិនមែនមែនរូបហ្នឹងទៅបដិសន្ធិហើយក៏មិនចិត្តដែលរលត់ហ្នឹងទៅបដិសន្ធិដែរអាហ្នឹងពុទ្ធបរិស័ទគួរតែបានយល់កលែងនឹងទៀតណាហ្នឹងឯងមិនមែនមិនមែនចិត្តដែលរលត់ហ្នឹងទៅបដិសន្ធិទេចិត្តដែលរលត់ហ្នឹងគឺរលត់ហើយគឺมันអាចកើតបានទៀតទេហ្នឹងឯង ហើយរូបដែលរលត់នឹងរូបរាងកាយដែលស្លាប់នឹងក៏មិនអាចទៅកើតទៀតបានដែរហើយចោះអវ័យអ្នកទៅកើតថាកំឡាំងកម្មវិបាករបស់កម្មណាវិបាករបស់កម្មវិបាកប្រែថាផលផលរបស់កម្មនឹងគឺញាំងឲ្យបដិសន្ធិទៀតណាវិបាករបស់កម្មនឹងគឺញាំងឲ្យបដិសន្ធិទៀតមិនមែនមិនមែនរូបធម៌នាមធម៌នេះស្ទុះទៅកើតទេ អញ្ចឹងហិមិនមែនរូបធម៌នាមធម៌សុទ្ធទៅកើតទេចឹងហើយបានព្រះរាជាព្រះអង្គសួរថាចុះហេតុអ្វីលោកម្ចាស់បានជានាមធម៌កាន់យកបដិសន្ធិបានហើយរូបធម៌មិនកាន់យកបដិសន្ធិបានហ្នឹងហើយនឹងសំនួរព្រះរាជាថាហេតុអ្វីបានចឹងហើយព្រះធេរៈព្រះធេរៈដូចខ្លាំងតែមកថាមិនមិនចឹងទេមិនចឹងទេមិនចឹងទេមហាបពុទ្ធព្រះរាជាយល់ថាចិត្តទៅកើតដល់រូបអត់ទៅកើតទេ នឹងប្រេជាយល់តែប្រផ្លៅយ៉ាងថាចិត្តទៅកើទៀតដល់រូបអត់ទៅឯងនឹងដែលមនុស្សមនុស្សពេញទឹកពេញដីទាំងយើងទាំងគេយល់ថាអញ្ចឹងអូស្លាប់ទៅគឺថាអត់មានអីយោទៅតាមរូបត្រូវគេដុតចោលត្រូវគេអីទៅចោលអញ្ចឹងទៅហើយយើងក៏សងកល់ថារូបនឹងដឹងតែយោទៅអត់បានត្រូវសម្បត្តិនឹងយោទៅអត់បាននឹងយល់យល់ត្រូវមួយណារូបនឹងហ្នឹងឯងប៉ុន្តែទៅទៅទៅចិត្តអ្នកកាលខ្លាំងទៅចិត្តនឹងខុសនឹងបណ្ដายនឹងខុសហ្នឹង អញ្ចឹងឲ្យយល់ទៅគឺថាទាំងចិត្តទាំងរូបនឹងគឺអត់អត់អាចអត់អាចស្ទុះពីនេះទៅបានទេអត់អាចស្ទុះពីនេះទៅហើយទៅកើទៀតបានទេហ្នឹងហើយគឺកំឡាំងកម្មកម្មញ៉ាំងឲ្យកើទៀតគឺទាំងចិត្តទាំងរូបអាដែរមិនឯងកើទៅចិត្តឯណាវាលែងតែអរូបប្រព្រំព្រំដែលមានតែចិត្តព្រំអត់រូបអាហ្នឹងគឺគឺបដិសន្ធិតែចិត្តយ៉ាងទៅ នឹងហើយអាសញ្ញ័យស័តគឺបរិសន្ធិតារូបអញ្ចឹងទៅនឹងហើយបរិសន្ធិរូបតារូបម្យ៉ាងអញ្ចឹងទៅហើយចំពោះបัญចវោការភូមិភូមិដែលមានខណ្ឌ5មានមនុស្សទេវតាសកតៈទុកតៈព្រំដែលមានខណ្ឌ5អីនេះគឺថាបរិសន្ធិទាំងរូបធ ᱚ ទាំងនាមធ ᱚ ដំណើរគ្នាអញ្ចឹងដែលពរេជាសួរថាហេតុអ្វីបានបាន បានចិត្តនឹងការយកបរិវេសន្ធិបានរូបអត់បានតែហ្នឹងក៏មិនត្រូវប្របិវេសន្ធិគឺទាំងរូបធ ᱚ ទាំងនាមធ ᱚ តែបរិវេសន្ធិគឺទាំងរូបធ ᱚ ទាំងនាមធ ᱚ ហើយអត់អាចថាបរិវេសន្ធិក្នុងក្នុងបញ្ញកវោការភូមិនេះបរិវេសន្ធិកើតមកមានតែចិត្តអត់មានរូបអលិញក្នុងផ្ទៃម្ដាយគ្មានរូបនេះមានតែចិត្តទៅព្រោះចិត្តมันអាចអត់រូបបានឯងចិត្តហ្នឹងណាมันអាចអត់រូបបានឯង អត់រូបចិត្តអត់មានទីអាស្រ័យសម្រាប់បញ្ញៈវោការភូមិភូមិដែលមានខណ្ឌ5ត្រូវតែមានចិត្តទាំងឯងអាចត្រូវតែមានរូបនឹងមានរូបមានចិត្តមានចិត្តមានរូបនឹងឯងអត់អាចអត់អាចអត់គ្នាមួយខណៈបានណាហ្នឹងហើយអត់អាចអត់គ្នាមួយខណៈបានទេត្រូវតែអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងឯងហ្នឹងហើយអាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងបានពរិជាអឺ សូមឲ្យលោកម្ចាស់ឧបមាបន្តិចមើលបានពធរៈលោកឧបមាថាបពត្តមហារីធធัวទាំងពីរប្រការនេះប្រៀបដូចជាធម្មជាតិដែលថ្លាសើមជាកលលក្ខណ៍រូបនិងធម្មជាតិដែលខាប់ដូចជាពងនៃមេមន់វត្ថុនោះបើមិនមានធម្មជាតិថ្លាសើមក៏មិនមានសភាពខាប់ណាខាប់ទៅជាពងបានដែរលុះតែមានវត្ថុថ្លាសើមបន្តិចបន្តួចជាហេតុទៅផ្ដូចឡើងជាពងបាន នឹងហើយធម្មជាតិទាំងពីរនេះគឺកលលក្ខណ៍នឹងអន្ធិយៈនេះតែងអាស្រ័យគ្នានឹងគ្នាទៅវិញទៅមកពេលវាលីតកើតឡើងក៏កើតជាមួយគ្នាមិនដែលឃ្លាតគ្នាឡើយអេវៈមេខោមហារិជ្យបលពុតមហារិជឯធောទាំងពីរប្រការនេះមិនដែលលះបងគ្នាឡើយថាបើនាមធောมันមានហើយរូបធောក៏มันមានដែរប្រុសនាមធောនឹងរូបធောនោះតែងតែអាស្រ័យនៅគ្នានឹងគ្នាហើយកើតជាមួយគ្នាមិនដែលខាន ក៏មានឧបមាដូចជាកលលិយរូបនិងអណ្ដយដូច្នោះឯងព្រោះធរទាំងពីរនេះតែងកើតព្រមគ្នាមកដល់កាលទៅយូរអង្វែងណាស់ហើយដោយពុទ្ធភាសិតដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាទីឃៈមិនទីឃៈមัทធានៈដូច្នេះសោមហារាជបានជ្រាបកលោសិភន្តេកលោសិភន្តេលោកម្ចាស់ឆ្លាតណាស់លោកម្ចាស់ឆ្លៀសណាស់ នឹងហ្នឹងអញ្ចឹងញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់បានស្ដាប់នៅក្នុងអធន័យក្លឹមសារហ្នឹងណាទេហ្នឹងឯងអធន័យក្លឹមសារហ្នឹងថាអឺពធរៈលោកឧបមាថាបិយដូចជាបិយដូចជាអីបិយដូចជាអឺសភាពថ្លាសើមនៃកលលិយៈហ្នឹងឯងកលលិយៈហ្នឹងគឺសភាពថ្លាសើមសភាពថ្លាសើមហ្នឹង ហើយនឹងអាសភាពខាប់នៃសុទ្ធមွនឹងអញ្ចឹងពងមွដែរអាចកើតបានវិញផ្ដើមឡើងពីអាសភាពថ្លាសើមទីកនឹងឯងវាអាស្រ័យគ្នាទើបសុទ្ធមွឬកពងមွនឹងកើតបានអញ្ចឹងណាបើมันមានសភាពថ្លាសើមនឹងទេក៏អត់អាចមានអាសភាពខាប់ខាប់នៃសុទ្ធមွនឹងដែរអញ្ចឹងគឺអាស្រ័យគ្នាក្នុងករណីជាសេចក្តីឧបមានៃសុទ្ធមွប៉ុណ្្នឹងទេលោកសំដែងថា ចិត្តនឹងត្រូវអាស្រ័យរូបនឹងតែម្ដងនឹងចិត្តនឹងអាស្រ័យរូបបើមិនមានរូបទេគឺថាចិត្តនឹងមិនអាចមានទីអាស្រ័យបានទេបើមិនមានរូបទេនោះគឺណាត្រូវតែមានត្រូវតែមានទីអាស្រ័យគឺរូបធម៌នឹងឯងអញ្ចឹងអញ្ចឹងនៅពុទ្ធេជសួរមកសន្នួរថាហេតុដូចម្ដេចបានជាចិត្តចាប់យកបដិសន្ធិបានរូប ចាប់យកបដិសន្ធិបានហ្នឹងគឺមាននៃទលំទលាយណាស់ត្រង់តែថាអឺត្រង់តែថាអឺចិត្តចាប់បដិសន្ធិដែលអំណាចកម្មហ្នឹងគឺបានទាំងជាមួយរូបនឹងឯងបានជាមួយរូបនឹងឯងហ្នឹងឯងបានជាមួយរូបហ្នឹងហ្នឹងឯងរូបហើយនឹងចិត្តហ្នឹងមកជាមួយគ្នានឹងឯងញាតិញោមពុទ្ធបរិស័ទគាត់បីបានជ្រាបអញ្ចឹងណាគឺបដិសន្ធិដំណើរគ្នាមិនមែនថាអូកើតឡើងមកតែចិត្តតែទេអត់មានរូបអីណា គឺទ <aid> ាំងចិត so so ្ត <tren> ទាំងរូបមកទា yeah, ំងអស់អញ្ច uh... well, yeah. ឹង uh... ទា <good -bye> <Wha> ំងច <-bye> ិត្តទាំងរូបមកទាំងអស់មិនអាចថាមានតែចិត្តអត់រូបមានតែរូបអត់ចិត្តអាហ្នឹងវាថាមានតែរូបអត់ចិត្តអាហ្នឹងបានតែបានតែអសញ្ញៃព្រំអញ្ចឹងទៅហើយវាថាមានតែចិត្តអត់រូបអាហ្នឹងបានតែអរូបប្រំអញ្ចឹងនេះបានតែរូបប្រំអញ្ចឹងញាតិញោមពុទ្ធបរិស័ទអឺសិក្សាពីចំណុចហ្នឹងគឺយើងបានចំណុចពិសេសមួយសម្រាប់អឺសិក្សាបប្រតិបត្តិនៅក្នុងចំណុចហ្នឹងហើយថា អឺការដែលចាប់បដិសន្ធិទៀតនឹងគឺថាมันអាចបដិសន្ធិតែចត្តតេបានទេហើយក៏มันអាចថាបដិសន្ធិតែរូបតេបានដែរសម្រាប់បញ្ចៈវោការភូមិគឺអញ្ចឹងណាហ្នឹងហើយណាអញ្ចឹងញាតិញោមអស់លោកទាំងអស់គ្នាបានអាចយល់នៅក្នុងអឺសំណួរចម្លើយរបស់ពាណិជ្ជកសែតនឹងណា ហើយបានចម្ពោះចំណុចនឹងប៉ណ្ណឹងចាស់បើពុតបរិស័ទមានចម្ងល់អីតាក់តងក្នុងរឿងនឹងអាចនឹងសាក់សួរបន្តទៀតបានសាក់សួរបន្តទៀតបានណាហើយបានសំណួរបន្តណាប្របាទមីលិនបាទមីលិននឹងសួរបន្តទៀតក្នុងទីឃៈមធានអ្នកបัญហាបញ្ហាទី9 បាទមីលិនស្ដេចសួរទៅពុណិកសែនក្នុងប្រស្នាទី9នេះថាបើប៉ិទ្ធពុណិកសែនដល់ចម្រើនលោកម្ចាស់បានព োল ថាកាលដែលយូរអង្វែងនោះហៅថាទីឃៈមัทធានៈទីឃៈមัทធានៈនេះប្រែថាកាលវែងឆ្ងាយកាលដែលវែងឆ្ងាយនេះតើមានប៉ុន្មានយ៉ាងលោកម្ចាស់ពុណិកសែនលោកឆ្លើយថាថ្វាយពពមហាប៉ិទ្ធអាកាលនោះមាន3យ៉ាងគឺអតីតៈអធិយាមួយ អនាគតអធិយមួយបច្ចុប្បន្នអធិយមួយសូមត្រង់ជ្រាបបព្វលោកម្ចាស់ដល់ចម្រានកាលទាំងបីប្រការនេះចេតិតមាននៅជំនិញឬលោកម្ចាស់ចេតិតមានរហូតស្រូកាលហ្នឹងតអតីតអនាគតបច្ចុប្បន្នចេតិតមានរហូតឬលោកម្ចាស់សូមថ្លែងបព៌បណ្ដាកាលទាំងបីប្រការនោះកាលខ្លះនៅមានតតទៅកាលខ្លះមិនមានទេសូមត្រង់ជ្រាប មានចឹងទៀតណាមានសូរាកាលទាំងបីនៅមានរហូតឬក៏មិនសំណួរទាំងអស់នេះយើងរ៉ុននឹកសួរមិនឃើញទេពរិជារ៉ុននឹកសួរឃើញនឹងឯងហើយដូចមួយដេចដែលដែលមាននៅហើយដូចមួយដេចដែលមិនមាននៅលោកម្ចាស់នឹងឯងប្រពុទ្ធេរៈលោកឆ្លើយថាកាលខ្លះក៏មានកាលខ្លះក៏អត់ដែរបានអឺពុទ្ធេរៈលោកឆ្លើយថាបបិទ្ធមហារាជសង្ខារធរទាំង lain ឯណាដែលរលត់ទៅហើយ សង្ខារធរទាំងឡាយនោះបានឈ្មោះថាជារបស់มันមាននៅសង្ខារធរឯណោះដែលរលត់ទៅហើយសង្ខារធរនោះបានឈ្មោះថាមិនមាននៅធរទាំងឡាយឯណោះដែលជាផលនៃកុសលនិងអកុសលធរទាំងឡាយនោះជាអ្នកកាន់យកនៅបដិសន្ធិក្នុងភពតតដីទៀតធរទាំងនោះក៏បានឈ្មោះថាកាលមាននៅម្យ៉ាងទៀតសត្វទាំងឡាយឯណោះ ដែលបានធ្វើកាលកេរិយាស្លាប់តទៅហើយសត្វទាំងឡាយនោះតែងទៅកើតក្នុងភពដតីភពដតីសត្វនោះបានឈ្មោះថាជាអ្នកមានកាលយូតតើសត្វទាំងឡាយឯណាដែលចូលបរិណិព្វានរំលត់ខណ្ឌទាំង5ប្រការហើយសត្វទាំងឡាយនោះມັນបានកើតទៀតសត្វទាំងនោះបានឈ្មោះថាជាអ្នកមានកាលມັນមាននៅសូមមហារាជត្រង់ជ្រៀប បានលោកម្ចាស់វិស័យជំនាញមកនេះគឺពីរស់ណាស់អស្ចារ្យណាស់លោកម្ចាស់ពីរស់ណាស់ណាហ្នឹងគឺសំណួរដល់ល្អមួយណាហ្នឹងឯងថាព្រះជៀស蘇ពីខាងដើមដល់កាលវែងឆ្ងាយហ្នឹងរបស់វែងឆ្ងាយហ្នឹងមានប្រមាណទៅលោកម្ចាស់ហើយព្រះធរៈក៏លោកឆ្លើយថាមាន3គឺអតីតអនាគតនិងបច្ចុប្បន្នហើយចុះអតីតអនាគតបច្ចុប្បន្នហ្នឹងចេះតែមានរហូតឬ តែពេលខ្លះក៏មានពេលខ្លះក៏អត់ដែរមិនបានមានមិនបានអត់អញ្ចឹងនេះវិធរៈគ្រូលោកឆ្លើយថាសង្ខារធរណាដែលរលត់ទៅហើយសង្ខារធរនោះឈ្មោះថាมันមានទេណាมันមាននៅទេហើយធរឯណាដែលជាផលໃນកុសលអកុសលធរទាំង lain នោះកាន់យកបរិយសន្ធិក្នុងភពដតៃទៀតធរទាំង lain នោះឈ្មោះថាមានកាលមាននៅហើយចិត្តតែបរិយសន្ធិតទៅទៀតនឹងបានន័យថាសត្វអត់តន់អស់កិលេសចិត្តនៅមានកាលអញ្ចឹងទៅ សត្វដែលនៅមានកិលេសនៅមានតណ្ហាណាឈ្មោះថានៅមានកាលអញ្ចឹងទៅហើយសត្វណាដែលអស់កិលេសហើយបរិនៅពៀនណាសត្វនោះអស់កាលហើយអត់មានកាលតទៅទៀតទេនឹងបានពរិជាលោកលោកអស្ចារដល់លោកម្ចាស់វិសជ្ជនីមកនេះអស់សង្ស័យហើយទានអស់សង្ស័យហើយគឺពិរោះណាហ្នឹងបានចប់នៅក្នុងទុតិយវៈហ្នឹងទុតិយវៈហ្នឹងគឺបញ្ចប់នៅត្រង់ទីឃៈមធានៈបញ្ហាហ្នឹងឯងទៀត ណងាយត ụy ទៅយ៉ាវេហ្នឹងមានបញ្ហាតែ9បញ្ហាហ្នឹងទេណា9បញ្ហាហ្នឹងប៉ុន្តែមាននៃឥតល្អអន់មែនតើហ្នឹងហើយអញ្ចឹងពុទ្ធបរិស័ទអាចយល់មួយចំណុចហ្នឹងតទៅទៀតឲ្យថាកាលវែងឆ្ងាយមានមានហ្នឹងគឺមានសម្រាប់អ្នកណាដែលនៅមានកិលេសតណ្ហានៅកើតនៅចាស់នៅឈឺនៅស្លាប់ឈ្មោះថានៅមានកាលឯង អីអ្នកណាដែលអស់កាកើតចាស់ឈឺស្លាប់ឈ្មោះថាអស់កាលឯងអស់កាលដូចយើងសពថ្ងៃនេះនៅមានការប្រកាននៅមានការឆ្លាញ់នៅមានការវង្វេងអីចឹងទៅអានឹងឈ្មោះថានៅមានកាលឃើញណានៅមានកាលហើយព្រះរហ័នគឺគឺអស់អស់ចិត្តនឹងអស់កិលេសនឹងវាអស់កាលបណ្ដោយអញ្ចឹងអស់កាលអញ្ចឹងបានព្រះនិព្វានលោកឲ្យឈ្មោះថាកាលវិមុត កាលៈវិមុតគឺផុតចាកកាលនឹងផុតចាកកាលនេះតើតែមានបញ្ញខ័ណ្ឌបានមានកាលបើអត់មានបញ្ញខ័ណ្ឌអត់មានកាលទេកាលកាលអតីតអនាគតបច្ចុប្បន្ននឹងបើអត់មានខណ្ឌទាំង5ទេអត់មានកាលទេអញ្ចឹងណានឹងបើអត់មានខណ្ឌទាំង5នឹងទេអត់មានកាលទេអញ្ចឹងកាលគឺសំដៅដល់របស់ដែលមានខណ្ឌមានរូបធម៌និមធောហ្នឹងឯងនឹងឯងដែលអាច និយាយថាមានកាលហ្នឹងបើសិនជារបស់នោះអស់អស់កាលគឺតលថាបុគ្គលដែលបរិនិព្វាននឹងអស់កាលហើយហើយអ្នកណាដែលដែលនៅមានការប្រកាន់ដោយបដ្ឋុជនឬក៏សិក្ខបុគ្គលដែលមិនតាន់អស់កិលេសទេគឺនៅមានកាលត្រូវចុតិបដិសន្ធិអីហ្នឹងចឹងទៅ